តើនេះជាម្ចាស់ក្ត្រីអវិញមែនទេម្ចាស់ក្ត្រីអវិញម្ចាស់ក្ត្រីអវិញតើនេះជាកូនប្រុសនៃយូមីងឆែនសិនដែលបុកបុរសនៃត្រកូលឈៀវបាននិយាយមែនទេម្ចាស់ក្ត្រីអវិញនៃអាណាចក្រឈួនឈិនមែនទេគាត់ថែមទាំងបានមកពិភពលោកមនុស្សទៀតរឿងរ៉ាវកាន់តែធំទៅហើយលោកម្ចាស់គុំនិយាយអីលោកម្ចាស់របួសរបស់ខ្ញុំជាសះស្បើយហើយលោកម្ចាស់អវិញគឺជាឈួនឈៀនពិតប្រាកដមែនឈួនឈៀននៅតែជាស្រមោចប៉ុណ្ណោះគាត់នឹងត្រូវសងថ្លៃចំពោះសកម្មភាពរបស់គាត់ឈៀវហនយួនការធ្វើការងាររបស់អ្នកឥឡូវនេះកាន់តែអន់ថយទៅហើយអ្នកថែមទាំងត្រូវបានគេធ្វើឲ្យរបួសនៅក្នុងពិភពមនុស្សទៀតគួរឲ្យអាម៉ាស់ណាស់ចាប់ពីពេលនេះទៅគុំនិយាយថាអ្នកធ្វើការឲ្យខ្ញុំខ្ញុំមិនអាចបាត់បង់មុខមាត់ដោយសារអ្នកបានទេម្ចាស់ក្ត្រីអវិញមិនមែនបែបនេះទេលេនឈួនគឺជាអធិរាជចំតាអធិរាជចំតាគាត់ក៏ស័ក្តិសមដែរឬឈៀវហនយួនមើលទៅអ្នកពិតជាវង្វេងវង្វាន់មែនតើអ្នកគិតថាអធិរាជអមតៈគឺជាក្មេងលេងមែនទេនៅទូទាំងពិភពលោកទាំង6មានតែអធិរាជអមតៈម្នាក់ប៉ុណ្ណោះនោះគឺឈួនឈៀនអធិរាជអមតៈប៉ុន្តែឈួនឈៀនអធិរាជអមតៈបានបាត់ខ្លួនកាលពីប៉ុន្មានរយឆ្នាំមុនមានពាក្យចាមអារាមថាដោយសារតែគាត់មានអំណាចខ្លាំងពេកទើបធ្វើឲ្យស្ថានសួគ៌ខឹងសម្បាខ្ញុំមិនហ៊ានបោកប្រាស់អ្នកទេប៉ុន្តែគាត់ពិតជាអធិរាជអមតៈហើយអំណាចរបស់លេនឈួនគឺខ្ពស់ជាងខ្ញុំគាត់និយាយថាគាត់ជាអធិរាជអមតៈតើគាត់ពិតជាមែនឬឈៀវហនយួនអ្នកពិតជាល្ងង់ខ្លៅណាស់សម្រាប់ការដែលគាត់អាចខ្លាំងជាងអ្នកគឺល្អបំផុតគឺកម្រិតមជ្ឈិមនៃអមតៈប៉ុណ្ណោះគ្រាន់តែប្រើតិចនិកសម្ងាត់ដើម្បីរត់គេចខ្លួនតើនេះមានអ្វីគួរឲ្យចាប់អារម្មណ៍អ្វីលេនឈួនគ្រាន់តែមានអំណាចមជ្ឈិមនៃអមតៈប៉ុណ្ណោះនិយាយថាគាត់ជាអមតៈវាគឺជាការមើលស្រាលគាត់ហើយគាត់គ្រាន់តែឃើញអមតៈតិចតួចនៅក្នុងពិភពលោកមនុស្សប៉ុណ្ណោះបើនៅពិភពអមតៈគាត់នឹងស្លាប់មែនហើយមិនមែនជាអធិរាជអមតៈទេគ្រាន់តែជាកម្រិតមជ្ឈិមនៃអមតៈយាយយើងស្ទើរតែចាញ់បោកគេហើយប៉ុន្តែកម្រិតមជ្ឈិមនៃអមតៈក៏ជាមនុស្សអមតៈដែរវាខ្លាំងណាស់កម្រិតមជ្ឈិមនៃអមតៈខ្លាំងមែនប៉ុន្តែថ្ងៃនេះគាត់នឹងស្លាប់តើអ្នកគិតថាអ្នកនៅតែអាចមានអំណាចបានមែនទេអ្នកមិនអាចមានអំណាចបានយូរទេតើអ្នកសាយអ្វីអ្នកគឺជាកូនប្រុសរបស់អូឈិនមែនទេហេតុអ្វីបានជាអូឈិនក្លាយជាអមតៈអំណាចល្អប៉ុន្តែការបង្រៀនកូនអន់ណាស់អ្នកគ្រាន់តែនិយាយថាឈៀវហងយួនធ្វើឲ្យអ្នកអាម៉ាស់មែនទេខ្ញុំក៏ផ្ដល់ដំបូន្មានឲ្យអ្នកដែរអ្នកគួរតែត្រឡប់ទៅពិភពអមតៈវិញព្រោះអ្នកអន់ខ្លាំងណាស់អ្នកហ៊ានប្រមាថដល់ឈ្មោះឪពុកខ្ញុំយូមីងឆែនសិនមែនទេថែមទាំងជេរខ្ញុំថាជាសម្រាមទៀតតើការហៅឈ្មោះឪពុកអ្នកមានបញ្ហាអ្វីការដែលខ្ញុំអាចចាំឈ្មោះឪពុកអ្នកបានវាគឺជាសំណាងរបស់គាត់ហើយប្រសិនបើគាត់ដឹងគាត់នឹងលុតជង្គង់អរគុណខ្ញុំអ្នកមានមាត់ខ្លាំងណាស់ហើយអ្នកអំណាចរបស់អ្នកគឺនៅត្រឹមកម្រិតឈួនឈៀនជាង100ឆ្នាំហើយមែនទេជាង100ឆ្នាំប្រើប្រាស់ធនធានរាប់មិនអស់តើនេះមិនមែនជាសម្រាមមែនទេអ្នកអាចមើលឃើញអំណាចរបស់ខ្ញុំមែនទេអូខ្ញុំយល់ហើយក្មេងប្រុសអ្នកធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលមែនអ្នកមិនមែនជារបស់កម្រិតមជ្ឈិមនៃអមតៈទេប៉ុន្តែជាកម្រិតឈួនឈៀនដូចខ្ញុំបើមិនដូច្នោះទេអ្នកមិនអាចមើលឃើញអំណាចរបស់ខ្ញុំបានទេប៉ុន្តែបើទោះបីជាអ្នកមានអំណាចដូចគ្នាក៏ដោយតើមានអ្វីកើតឡើងខ្ញុំបានក្លាយជាឈួនឈៀនរាប់រយឆ្នាំហើយអំណាចរបស់ឈួនឈៀនមិនមែនជាអ្វីដែលអ្នកអាចប្រៀបធៀបបានទេអ្នកមិនអាចឈ្នះខ្ញុំបានទេមើលទៅខ្ញុំហៅអ្នកថាជាសម្រាមគឺនៅតែមើលស្រាលអ្នកឥឡូវនេះគឺជាពេលដែលខ្ញុំទម្លុះពីឈួនឈៀនទៅកាន់យេនឆែនដោយសារលេនឈួននេះក៏ជាឈួនឈៀនដែរខ្ញុំនឹងអត់ធ្មត់បន្តិចបន្ទាប់ពីទទួលបាន Sejin Sacred Body ខ្ញុំនឹងគាត់លេនខ្វាន់ដោយសារអ្នកក៏ជាឈួនឈៀនខ្ញុំនឹងធ្វើកិច្ចព្រមព្រៀងជាមួយអ្នកយ៉ាងម៉េចដែរ កិច្ចព្រមព្រៀងមិនខុសទេវាគឺជាកិច្ចព្រមព្រៀងបើខ្ញុំមិនទីខុសទេអ្នកគឺជាអមតៈឈ្វាញ់ឈៀនប៉ុន្តែបែរជាស្នាក់នៅក្នុងពិភពលោកធម្មតាប្រហែលជាខ្លាចពិភពអមតៈមានរឿងស្មុគស្មាញអ្នកគឺជាមនុស្សម្នាក់ដែលគ្មានអំណាចតើអ្នកអាចរកផលប្រយោជន៍អ្វីបានក្នុងពិភពអមតៈតាមពិតគំនិតរបស់អ្នកគឺជារឿងធម្មតាទេខ្ញុំយល់ពីអ្នកព្រោះពិភពអមតៈពិតជាមិនស័ក្តិសមនឹងការនៅម្នាក់ឯងនោះទេប៉ុន្តែប្រសិនបើអ្នកធ្វើកិច្ចព្រមព្រៀងជាមួយខ្ញុំអ្វីនឹងខុសប្លែកពីមុនតើមានន័យដូចម្ដេចន័យគឺសាមញ្ញណាស់ខ្ញុំអូហ្វេងអាចការពារអ្នកឲ្យដើរហើរដោយសេរីនៅក្នុងពិភពអមតៈមិនត្រឹមតែប៉ុណ្ណោះខ្ញុំក៏អាចផ្ដល់ឲ្យអ្នកនៅថ្នាំគ្រាប់និងរបស់របរដ៏មានតម្លៃដើម្បីជួយដល់ការហ្វឹកហាត់របស់អ្នកបានដែរជាការពិតណាស់ខ្ញុំអាចធ្វើឲ្យជីវិតមនុស្សម្នាក់រុងរឿងឬអាចឲ្យគាត់ស្លាប់បានដែរវាអាស្រ័យលើការជ្រើសរើសរបស់អ្នកតើអ្វីទៅលោកអូហ្វេងអ្នកចង់ការពារលេនឈុនមែនទេតែគាត់ទើបតែបានកាត់ផ្តាច់ឫសគល់នៃគ្រួសារឈៀវរបស់ខ្ញុំហើយថែមទាំងសម្លាប់មនុស្សក្នុងគ្រួសារខ្ញុំទៀតផងតើគ្រួសារឈៀវគឺជារឿងអ្វីទៅប្រសិនបើអ្នកហ៊ាននិយាយច្រើនជាងនេះទៀតខ្ញុំមិនចាំបាច់រងចាំលេនឈွန်ទេខ្ញុំផ្ទាល់នឹងកំទេចគ្រួសារឈៀវរបស់អ្នកចោលតែម្ដងលេនខ្វែនតើខ្ញុំមានភាពស្មោះត្រង់គ្រប់គ្រាន់ទេក្នុងនាមជាកិច្ចព្រមព្រៀងខ្ញុំមិនអាចមិនចំណាយអ្វីសោះបានទេតើអ្នកចង់បានអ្វីពីខ្ញុំងាយស្រួលទេអ្នកគ្រាន់តែប្រគល់រាងកាយសិជាឲ្យខ្ញុំមកបានហើយតើអ្នកចង់មានន័យថាចង់ឲ្យខ្ញុំប្រគល់ប្រពន្ធខ្ញុំឲ្យអ្នកមែនទេលោកអូហ្វេងគាត់ពិតជាចង់ឲ្យលេនឈွန်យកអ៊ីរូយ៉ាន់ទៅធ្វើកិច្ចព្រមព្រៀងមែនឬរឿងនេះចាប់ផ្ដើមគួរឲ្យចាប់អារម្មណ៍ហើយមិនអាក្រក់ទេមើលទៅលោកអូហ្វេងពិតជាចង់បានអ៊ីរូយ៉ាន់ដែលជារាងកាយសេជនេះខ្លាំងណាស់អ៊ីរូយ៉ាន់អ្នកពិតជាមានប្រជាប្រិយភាពណាស់កាលពីមុនមានឈៀវដែលចង់បានអ្នកឥឡូវសំបីតែលោកអូហ្វេងក៏ចង់បានអ្នកដែរតើអ្នកគិតថាលេនឈွန်នឹងជ្រើសរើសយ៉ាងដូចម្ដេចទៅខ្ញុំមិនដឹងទេខ្ញុំឃើញថាអ្នកមានចម្លើយនៅក្នុងចិត្តរួចហើយប៉ុន្តែអ្នកមិនហ៊ាននិយាយវាចេញមកមែនទេលេនឈွန်មិនមែនជាគូប្រជែងរបស់លោកអូហ្វេងទេប្រសិនបើចង់រស់គាត់ត្រូវតែបញ្ជូនអ្នកទៅឲ្យគេអ៊ីរូយ៉ាន់លោកអូហ្វេងគឺជាអិសរាជជនកម្ពុជាក្នុងពិភពអមតៈឪពុករបស់គាត់គឺជាយូមីងឆេនសុនដែលមានឋានៈបន្ទាប់ពីព្រះនៃពិភពអមតៈខ្ញុំសូមណែនាំឲ្យអ្នកយល់ព្រមតាមការស្នើសុំរបស់លោកអូហ្វេងទៅធ្វើបែបនេះមិនត្រឹមតែអាចរក្សាជីវិតលេនខ្វែនបានប៉ុណ្ណោះទេអ្នកថែមទាំងនឹងទទួលបានឱកាសក្លាយជាអមតៈផងដែរយាយអ្នកប្រាប់ឲ្យខ្ញុំទៅជាមួយលោកអូហ្វេងដើម្បីជួយសង្គ្រោះលេនឈွန်មែនទេតាមពិតទៅអ្នកចង់ឲ្យគាត់នាំគ្រួសារអ៊ីឡើងឋានសួគ៌មែនទេខ្ញុំក៏ជាចៅស្រីរបស់អ្នកដែរហេតុអ្វីបានជាអ្នកចង់រុញខ្ញុំចូលក្នុងរណ្ដៅភ្លើងបែបនេះអ៊ីរូយ៉ាន់ក្នុងនាមអ្នកមានឈាមជ័រជាគ្រួសារអ៊ីអ្នកត្រូវតែលះបង់ដើម្បីគ្រួសារតើខ្ញុំនិយាយខុសមែនទេប្រសិនបើថ្ងៃនេះអ្នកមិនជ្រើសរើសលោកអូហ្វេងនោះលេនឈွန်នឹងស្លាប់ដោយគ្មានផ្លូវរើបម្រះហើយអ្នកក៏មិនអាចរត់រួចពីដៃរបស់អូហ្វេងបានដែរមិននឹកស្មានថាពួកគេមានការយល់ដឹងបែបនេះល្អណាស់ដូច្នេះខ្ញុំនឹងផ្ដល់ឲ្យអ្នកនៅរបស់របរមួយចំនួនដើម្បីទុកជាកាដូនៃការផ្លាស់ប្ដូរអាពាហ៍ពិពាហ៍របស់ហ៊ីរូយ៉ាន់